មាននកបស័យមួយចម្លែកមែនណាចង់បង្ហាញអ្នកទាំងអស់គ្នាគឺនកសកាពស់នេះអ្នកទាំងអស់គ្នាឃើញហើយនេះនកសកាពស់ហើយវាដោះមកគឺអោបជាមួយមួយទៀតហ្នឹងហើយនកសកាពស់ពីរហើយសាច់វានេះគឺកដាញ់យ៉ាងត្មងហ្នឹងហើយសាច់វាគឺកដាញ់យ៉ាងត្មងស្អាតមែនតើនឹងហើយថ្ងៃនេះមាននកបស័យមួយចម្លែកហ្នឹងណាចង់បង្ហាញអ្នកទាំងអស់គ្នាគឺនកសកាពស់នេះអ្នកទាំងអស់គ្នាឃើញហើយនេះនកសកាពស់ហើយវាដោះមកគឺអោបជាមួយមួយទៀតហ្នឹងហើយនកសកាពស់ពីរហើយសាច់វានេះគឺកដាញ់យ៉ាងត្មងហ្នឹងហើយសាច់វាគឺកដាញ់យ៉ាងត្មងស្អាតមែនតើនឹងហើយថ្ងៃនេះមាននកបស័យមួយចម្លែកហ្នឹងណាចង់បង្ហាញអ្នកទាំងអស់គ្នាគឺនកសកាពស់នេះអ្នកទាំងអស់គ្នាឃើញហើយនេះនកសកាពស់ហើយវាដោះមកគឺអោបជាមួយមួយទៀតហ្នឹងហើយនកសកាពស់ពីរហើយសាច់វានេះគឺកដាញ់យ៉ាងត្មងហ្នឹងហើយសាច់វាគឺកដាញ់យ៉ាងត្មងស្អាតមែនតើ